ជំរាបសួរបងប្អូននេះគឺជាហាងឆេញមាសនៅក្នុងថ្ងៃទី10ខែធ្នូហើយថ្ងៃនេះយើងមានព័ត៌មានល្អៗហើយសំខាន់ច្រើនដែរតទៅជាមួយនឹងតម្លៃមាសនៅក្នុងថ្ងៃនេះវាថិតនៅក្នុងតម្លៃ218ជាតម្លៃបាក់កម្ពស់នៅក្នុងថ្ងៃនេះបងប្អូនអាចមើលនៅក្នុងអោនហើយយើងតិចទៀតយើងនឹងយ៉ាងពីការពិសោធន៍ខាងនេះរវាងដុល្លារនិងនឹងមាសតម្លៃអោនគឺ1797.9កੁੱតតម្លៃដលឹងគឺ 2184.95មានហើយពិធិនៅក្នុងកម្រខ្ពស់មកបងប្អូនមើល diagram នៅក្នុងពីមិនសិលមិនហ្នឹងគឺឡើងឡើងរហូតតែម្ដងតម្លៃវាហើយបើយើងគិតពីរយៈពេលថ្ងៃណានៅថ្ងៃប្រហែលថ្ងៃទៀតមានការប្រកាសអំពីអត្រាការប្រាក់ហើយសំណួរសួរថាតើ fat ហើយនឹងមាស នឹងមានការច្បាំងគ្នាបែបមេឃជាមួយនឹងដុល្លារតើដុល្លារត្រូវតស៊ូជាមួយនឹងមាសបែបណាហើយមាសត្រូវតស៊ូជាមួយនឹងដុល្លារបែបណាតទៅជាមួយនឹងព័ត៌មានមួយរបស់គេតូគេបាននិយមពីតម្លៃមាសដែលបានកំពុងតស៊ូស្ថិតនៅក្នុង តម្លៃក្បែម1800ឬកលើ1800ក្នុងរយៈពេលអាទិត្យហ្នឹងនឹងអាចមានការផ្លាស់ប្ដូរបន្តពីនៅថ្ងៃអង្គារនៅចេញរបាយការណ៍ CPI ខ្ញុំព្លបបានបញ្ជាក់ជូនបងប្អូនម្ដងហ្នឹងគឺរបាយការណ៍សន្ទុះនៃការចាយវាយ CPI របស់ពលរដ្ឋសហរដ្ឋអាមេរិកដែលវានឹងបង្ហាញអំពី Inflation ច្បាស់លាស់នៅក្នុងចុងឆ្នាំនេះប្រសិនបើ CPI មានការតែកចុះក្នុងការសម្រេចចិត្តឬកឡើងហ្នឹងការសម្រេចចិត្ត Fed ហ្នឹងគឺនឹងការចាប់ផ្ដើមបណ្ដាជាបច្ចុប្បន្នជាគោលរួម ការសម្ការប្រជុំទូទៅនេះគឺតិចឃើញថាភាគរយ50 BTS ឬក៏ការដំណើរអត្រាការប្រ0.50នឹងច្រើនជាង0.25យ៉ាងណាមិញមិនមែនមានន័យថា Fed នឹងគាត់នឹងបញ្ឈប់ការដំណើរការប្រប្ររបស់គាត់នោះទេគ្រាន់តែជាការបន្ថយល្បឿនអញ្ចឹងល្បាយការ CPI នេះគឺមានមានភាពចាំបាញ់មែនទេតែវានឹងមកចេញនៅថ្ងៃ ថ្ងៃអង្គារហើយថ្ងៃពុធគេនឹងប្រកាសអំពីអត្រាការប្រាក់គេនឹងឡើងតែកចំនួននៅដំណ ্লাই មាសទិដ្ឋសោតគេបាននិយាយថាមាសបានតស៊ូខ្លាំងហើយហើយវាត្រូវការប្រមាណជា200ថ្ងៃក្នុងថែរកក្នុងការថែរក្សានៅដំណ ্লাই របស់វាឲ្យស្ថិតនៅលើដំណ ্লাই 1800ជើងនៅក្នុងអាអហ្នឹងហើយដំណ ্লাই របស់វានឹងនៅតែបន្ត ដែលសារល្អបើមិននិយាយវាធ្លាក់មកវិញក៏វាអាចធ្លាក់ច្រើនហើយវាធ្លាក់នៅក្នុងតម្លៃ1774ជាងខ្ញុំមើលឡើងវាអត់ច្បាស់ពុក1742ដុល្លារជាងអញ្ចឹងការធ្លាក់ហ្នឹងគឺតិចណាអញ្ចឹងបងប្អូនត្រូវដឹងវិញមួយតកតជាមួយនឹងពព័រមានដែលគេបានទម្លាយចេញមកថ្ងៃនេះគឺការចិញ្ចកកាយរស់មាននឹងត្រូវបានគេ កម្ពុងលើធ្វើច្បាប់ឲ្យផ្អាកមកសិនដោយសារតែផលប៉ះពាល់តទៅជាមួយនឹងក្រុមហ៊ុនមាននឹងកំពុងតែមានកម្រិតឲ្យការប្រម៉ូទទាំងនឹងវាច្រើនពេកអញ្ចឹងណាហើយយើងបើសិនច្បាប់នឹងវាចេញមកមាសគឺ100%អូតូម៉ាទិចក្នុងការឡើងតែមែនទេសូមបញ្ជាក់បងប្អូនថាមាសវាជាវត្ថុធានកម្រោដែលមានកំណត់ឲ្យការប្រើប្រាស់របស់វាមិនមែនប្រើប៉ះចាយទេហើយតទៅមួយមាសគេប្រើប្រាស់វាទៅលើគ្រឿងអេឡិកត្រូនិក ទាំងអង្គរង្គុំព្យូទ័រដែលសំខាន់សំខាន់សូម្បីតែទូរស័ព្ទដែលយើងប្រើប្រាស់នឹងសัมព្រិយបច្ចេកទេសវិជាសាស្រ្តមួយចំនួនដែលយកទៅប្រើប្រាស់ទៅខាងការស្រាវជ្រាវឬកាងអវកាសនឹងក៏មានពាក់ព័ន្ធនឹងមាសដែរអញ្ចឹងមាសក្រៅពីប្រើប្រាស់ក្នុងការពាក់ក្នុងការវិជាទំនិញក៏ជា របស់សំខាន់ data សំខាន់ក្នុងការប្លត់ឧបករណ៍សពារៈវិទ្យាសាស្ត្រដូចគ្នាចាំមើលមើលថាមាសអាចតស៊ូជាមួយនឹងដុល្លារបានអត់បើសិនករណី CPI របស់ដុល្លារចេញមកថ្ងៃអังกฤษវាមានផលល្អទៅលើ inflation 100%អឺ fat នឹងចាប់ដានតម្លែដូចគ្នាដែរហើយប្រសិនបើ CPI វាមានផលអក្រក់ fat នឹងចាប់ដានតម្លើងហើយការដំណើរនឹងគឺបើយើងមើលព័ត៌មានតែគេនិយាយមិញគឺដូចជាมันមានផលប៉ះពាល់ខ្លាំងពី800ឡើង7 800 1800ជាងហើយបើធ្លាក់មកសល់1740ជាងតិចតូចមែនទេហើយប្រសិនបើវាមានបញ្ហាទៅលើសេដ្ឋកិច្ច rolling to recession គឺអូតូទិកអូតូម៉ាទិកឡើងហើយបើសិនជាអាម៉ាញនឹង goal នឹងវាមានបញ្ហាមានតែច្បាប់នៃការជិះកកាយយកមាសយករបស់សំរងនឹងគេដាក់អនុវត្តឲ្យឲ្យមានកម្រិតក្នុងរយៈពេលណាមួយឬក្នុងប្រ tham ណាមួយគឺមាសចាប់ដើមឡើងឆ្លៃអូតូម៉ាទិកតែម្ដងបាទបងប្អូនអរគុណច្រើនចំពោះការតាមដានព័ត៌មានថ្ងៃនេះសូមអរគុណហើយសូមកុំភ្លេចចុច Subscribe ដើម្បីផលិតនៅវីដេអូច្រើនទៀតអរគុណជម្រាបលា